ដែលមានអាយុ8ឆ្នាំពាក់ស្លាកលេខ31វិញ្ញាសាភួងនារីរីឌីកំសាន្តនៅទស្សនាដោយតទៅបាទសូមជើញបាទ ត្រៃបន្ទុំបតីពាក់ស្លាកលេខ 31 វិញ្ញាសារបាំភួងភួងភួងផ្កាអញ្ចឹងភួងនារីជំនិសួរកូនបាទភួងនារីបាទរបាំភួងនារីអូស្រស់ស្អាតណាស់ហើយតែងខ្លួនចេះជាពិសេសក្មួយប្របាក់មិនខ្ញុំនិយាយបាក់កាលណាតែងគ្រឿងតែងអីអញ្ចឹងគ្នាប្របាក់ណាចងខ្ទាស់ហើយនឹងទូចង្អៀតផងអីផងឲ្យគ្នាបាក់លើកដៃលើកជើងអញ្ចឹងគ្នាប្របាក់តិចហើយចងនេះពាក់ពាក់
ແນ່ປະກາເປຄືງໃດຄືງອີ່ຈັ່ງພິບາກແມ່ນແຕ່ນນະແມ່ນຊູເລບາດພິບາກບາອັນຄືນແຫນ່ນິບານະນັ້ນເອີຍເອຊູຕິດຕິດບາໃຫ້ຖືການຝຶກຫັດນັ້ນພິບາກເທຫຼືກໍຖືການຝຶກຫັດ ហើយរបាំមួយទាំងមូលមិនចូលហាត់ណាលោកអរឲ្យគ្នាម្នាក់ឯងហើយហាត់ពីថ្ងៃឲ្យរៀនទៀតនឹងហើយរៀនទៀតដែលអញ្ចឹងទេនេះគឺជាគឺសុទ្ធិតសម្រាប់តែកជនបែកខន្ធរីនៅក្នុងកម្មវិធីរបស់យើងទាក់ទងជាមួយនឹងបន្ទុំបតីបាទធ្វើការបង្ហាញជូនរួចហើយជាមួយនឹងទេពកសសមត្ថភាពហើយជាបន្តគឺសុំជូនវេទិកានេះបាទជាដំបងតែក្រាក់តែខាងបាទអ្នកគ្រូក្រោតបាទអរគុណបន្ទុំបតីកូនរួមមិញហ្នឹង កាត់មកវាអីចាពួកកូននៅតូចពេកហ្នឹងឲ្យរយៈពេលហាត់ខ្លីអញ្ចឹងកាត់អាក្រងស្កលចេញឲ្យឬក៏របាំឥឡូវគេកាត់ខ្លះអញ្ចឹងកាត់យូរយូរទៅបាត់ក្បាច់អស់អញ្ចឹងណាចាមិញរួមតែ២វគ្គឯងតែ២ឃ្លាជាង២ឃ្លាឯងនៅបាត់រំទៀតហ៎ចាអញ្ចឹងពេលខ្លីពេកអញ្ចឹងកូនហាត់បាន២ ยกโดยท่าประจอบตะมองទៅยกกัดกัดណាមួយទីសុំកាត់ប្រសាសអ្នកគ្រូបន្តិចដោយសារពេលវេលាយើងមានកំណត់អញ្ចឹងមិនបានបង្ហាញជិតទៅក្នុងទាំងមូលទេបាទយើងចង់ឲ្យរួមពីដើមដល់ចប់ក៏បានដែរការក្បាច់រួមរបស់គ្រូមួយបាទ